ឥទ្ធិពលខ្យល់ព្យុះទីហ្វុងយ៉ាជីដែលបានវាយប្រហារដំបងនៅប្រទេសហ្វីលីពីនភាគខាងត្បូងចិនកាលពីសប្តាហ៍មុននោះកំពុងបន្តវាយប្រហារតំបន់ភាគខាងជើងវៀតណាមឡាវនិងថៃខណៈមហន្តរាយធ្ងន់ធ្ងរបំផុតកើតឡើងក្នុងប្រទេសវៀតណាម Dragon Nitro ប្រាវារួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដល់ការទទួលខុសត្រូវតាមសេចក្តីរាយការណ៍នានាប្រទេសវៀតណាមមានមនុស្សស្លាប់យ៉ាងហោចណាស់141នាក់ក្នុងហេតុការណ៍នេះគិតត្រឹមព្រឹកថ្ងៃពុធនេះឥទ្ធិពលនៃព្យុះនេះកំពុងបង្កមហន្តរាយទឹកជំនន់លិចលង់យ៉ាងធ្ងន់ធ្ងរនិងបង្កការបាក់ស្ពានបំណាក់ដីការខូចខាតផ្ទះសម្បែងនិងកម្រិតទឹកទន្លេនៅភាគខាងជើងវៀតណាមហក់ឡើងយ៉ាងខ្លាំងនៅប្រទេសឡាវឯណោះវិញព្យុះទីហ្វុងយ៉ាជីបានបណ្តាលឲ្យទឹកទន្លេមេគង្គកើនឡើងយ៉ាងរហ័សរហូតដល់ព្រឹកថ្ងៃទី11ខែកញ្ញាកម្រិតទឹកបានកើនឡើងយ៉ាងរហ័សនៅទន្លេណាំខាន់និងទន្លេមេគង្គដែលកំពុងបង្កការគំរាមកំហែងលិចលំនៅឋានរបស់ប្រជាពលរដ្ឋនិងឈានទៅលិចក្រុងដែលបានចុះបញ្ជីបេតិកភណ្ឌពិភពលោកយោងតាម The Laotian Times យ៉ាងហោចណាស់មនុស្សម្នាក់បានស្លាប់ដោយសារទឹកជំនន់ខណៈប្រជាជនរាប់រយនាក់រងផលប៉ះពាល់សារព័ត៌មានថៃ Khaosot English បានរាយការណ៍នៅព្រឹកថ្ងៃទី11ខែកញ្ញានេះបានឲ្យដឹងថាខេត្តឈៀងម៉ៃខេត្តឈៀងរៃស្ថិតនៅភាគខាងជើងប្រទេសបានរងផលប៉ះពាល់ដោយសារឥទ្ធិពលព្យុះយ៉ាជីនេះការិយាល័យបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយខេត្តឈៀងម៉ៃបានឲ្យដឹងនៅព្រឹកថ្ងៃពុធនេះថាឥទ្ធិពលភ្លៀងខ្លាំងដោយសារព្យុះយ៉ាជីបានបង្កឧប្បត្តិហេតុបាក់ដីក្នុងតំបន់ពីរផ្សេងគ្នាប៉ះពាល់មនុស្ស7នាក់ក្នុងនោះ2នាក់បានបាត់បង់ជីវិត។